យើងមកបនផ្កាសាមគ្គីនៅវិទ្យាល័យភ្នំពេញថ្មីសម្រាប់ម្ដាយបាទបាទឃើញគេរៀបចំបានស្អាតហ្នឹងឃើញមានរៀបចំស្អាតបាទបន្តិចទៀតយើងនឹងជួបគ្នាជាមួយការលេងល្បែងវិជាប្រៃមានរាប់បាតរាប់អីទៀតណាពីដងហ្នឹងណាខាងព្រាវពីដង
តើសុំកៃសេរីក្អមមួយមើលឲ្យឲ្យគាត់ចូលក្នុងហ្នឹងណាមើលគាត់ចូលក្នុងហ្នឹងកន្លែងយើងទលាដែរគាត់ចូលក្នុងហ្នឹងលីដបងទៅមុខមកអាអូនស្រីជួយប្រវល់មួយ5ជុំដបងហាមរាវដាក់លើស្មាបាទចាំត្រូវវាយចាំវាយមកជុំអាចាំ10ជុំណាលើហើយលើហើយអាយ៉ាជួយបាទតបានឯបានឯអូខេសាណែណាសាវាយត្រូវឲ្យវាន់ឯតមកឯស្ដាប់តមកទៅនេះស្ដាប់តមកអូនណាមានទូសាមឯចាក់ភ្លេងឲ្យសូមឲ្យអត្តភាពទៅអូនសាច់ខាងសិរីនឹងតោះមកគេបានអរណាស់អូនអូនចង់តោះខាងណាមុនអូខេណាគេមុនក៏បានណែណាមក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 ណាឆានេះអាយចាំមើលអាកឡោះកឡោះណាស្រីស្អាតវាយនឹងស្រែកចង្វងតើបាននេះវាយមិនមានស្រ័យសោះមកស្រីស្រីស្អាតវាយនឹងអូនអូនឆ្វេងអូនឆ្វេងអូនឆ្វេងឆ្វេងឆ្វេងប៉ះក្បាលខ្លួនឯងគ្រូកឡោះដែរហ៊ានស្រែកហើយអត់ចូលមើលឃើញអត់មើលឃើញអត់សូនលេខមើលតោះអាលីលីលីដបងលើស្មាអមមានលីស្មាលើដបងណាអីអរ៉ៃចាំបបលមកគ្នាដើរវល់មុខរហ៎នេះនាំមកស្មានោះវត្តហ៊ានវត្តឲ្យហើយតែមួយទៅបានហើយវាយដល់កណ្ដាលទៅបានហើយវាយដល់កណ្ដាលមួយសិនទៅយ៉ាងទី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 
បងគ្រូទៀតគ្រូទៀតហើយគ្រូឡាបីចុងម៉ានអត់បីចុងម៉ានឯងដៃហើយសន្លប់គ្រូឡាជប់ជប់ជប់អើតើមកខាងបាត់ឆ្វេងបាត់ស្ដាំតើមកទៀតឆ្វេងឆ្វេងស្ដាំឆ្វេងឆ្វេងឆ្វេងស្ដាំអើវាយអ្ហ៎វាយអ្ហ៎វាយអាមួយមកណាខ្ញុំវាយធ្វើខុសហើយខ្ញុំវាយធ្វើខុសហើយនិយាយមកថានឹងទុកឲ្យគ្នាយើងលេងនិយាយទៅយើងបើយើងវាយត្រូវឲ្យគ្នាយើងលេងណាយើងវាយធ្វើខុសទៅបានគេលេងដែរតោះឥឡូវខ្ញុំហៅថាវិការជួយកដោគាត់ទុកជាអនុសាសន៍មកតោះតោះសូមបេក្ខជនសូមបេក្ខជនណាអងរិះថាស្វាត សង្ឃឹមហីមុនវៃខំគូខំសង្ឃឹមហីមក100ច្រើនណាស់ច្រើនណាស់100អាអាមួយហ្នឹងវៃរាល់ឆ្នាំអាហ្នឹង3ឆ្នាំវៃរាល់ឆ្នាំ3ឆ្នាំខុសទាំង3ឆ្នាំហើយឆ្នាំហ្នឹងខុសទៀតហើយមកយកប្រពន្ធនេះអាថាអមៀនណាអានេះគ្រាន់បាយ៉ាងអញអើបាយកជូនកាយអើអូនអូនអូនស្រីនំដើរស្រួលបួនអត់អរេគេដៃដំណើគេដៃដំណើអូអើអមទី1អាហ្នឹងបានថ្នោតខ្ចីហ្នឹងអម2អាអមបសហ្នឹងអាហ្នឹងមី2កញ្ចក់5ចុំមុនណាអូ5ចុំ5ចុំមុន1 2 3 4 5 ទៅយកប្រពន្ធបានហើយណាអត់ទេគ្នាគេវាអាចូនកដោហ៎លេងចុះលេងចុះតោះត្រៀមអត់ទេអត់សមាភាពគ្នាទេកាអូនណៃអត់បានកលាស់ម៉ែផងឲ្យទៅប្រកួតមួយគេអត់បាច់អែនទេជឿចងគាត់ឲ្យទៀមតិចមកយើងមើលគាត់ធ្វើមើលគាត់ហ៎ហើយឲ្យវាទៅខាងនេះហ៎អូនមកខាងនេះមុនមក
นึบ่ได้ถ่อนะถ่อมือมึงเงยมือช่วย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 ใจมาแล้วบ่ถือใจบ้านนี่นึ่งอ่ะเพื่อนมาชกกันนี่กันเอาเด้อมาชกกันนี่มาชกกันนี่มึงตะละตีนเชิงนึ่งอ่ะดอกอดตาเตรียมเตรียมอดอ๊ออดอ๊อเฮ้ยจังจานจังคามั้ยพร้อมนี่ฮะครับครับครับ50% 1 2 3 4เย้ดูจับปูจังนะអូនលេបយកលេបយកខាំលេបខាំលេបមកតោះលឿនកាលយើងទៅពីខាត់ពេលអូយខាំអត់ដាច់ទេលោកព្រះអើយថ្មិញអូនដាក់និយាយឲ្យហើយអ្នកថ្មិញដាក់អត់ចូលលេងណាខាំជាប់ថ្មិញអត់ទៅនេះខុសត្រូវទេណាអើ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 ត្រង់វិញមិញត្រង់អត់ឲ្យទៅត្រង់វិញក្រុមតោះយើងអូនអូនឯងធ្វើចេះអើងើបពីក្រោមអូនអត់ទេអត់ងើបពីក្រោមចឹងអើខំអឺអត់បានណាដែលលេងមួយបានតែពីមកអាប់យ៉ាងណាបាទអូបកាបកាណាអអូពេកមត់ហាធំនេះពេកគក់ទៀតនោះយ៉ាត់ធូរថ្មីណាតោះចិត្តដល់នាទីណាបងណាអូខាននេះអត់មានបានអីទេណាត់9 8 7 6 5 4 3 2 1 1 0តោះលក្ខន្តិកៈគេថាឲ្យញ៉ាំអាណាច្រើនជាងគេតែគាត់នេះមិនមែនញ៉ាំឲ្យគាត់តបាក់ទាំងអស់ឥឡូវគួរឲ្យឈ្នះអត់នេះអើអាលីងហ្មងហ្នឹងតោះឥឡូវយើងគួរតាមណាលីងណាអើគាត់លេខ1ឲ្យគាត់ទៅហើយអូយពីលេខ2នេះលេខ2ចូលមកអូននេះដំបងអត់តើអស់ទេអាភឿនជួយខាប់ណាអាភឿនអត់ទេសង្ស័យទៅពីចិត្តដល់ហ្មងទឹកញ៉ាំលេខ2ថ្ងៃអីធំមិនសំខាន់ទេសំខាន់យីនេះលេខ2នេះលេខ2នេះលេខ2 2លេខ3តោះអឺអ្នកដែលចូលប្រកួតមិញជួយស្រាយយកទៅដាក់ខ្លួនឯងជួយស្រាយខ្លួនឯងយកទៅអូខេថ្នាក់12ស្រាយស្អាតប្រចាំសាលាបាទយើងលេងលំអែងដាច់ចង់ហ
ឥឡូវមកសាទៀតទៅមកសាទៀតយកតដល់នេះយកតដល់នេះមកជំនៀង10នេះមកជំនៀង10នេះលោកគ្រូសុងលីឲ្យយកមកជំនៀងនេះទៅអូនយកស្រី10នេះប្រុស10នេះទៅជួយរកឲ្យខ្ញុំស្រី10នេះប្រុស10នេះអឡូអា20នាក់ទៅ10តិចពេកហ៎20នាក់ទៅ10តិចពេកមកជាង20ទៅហើយបងតោះជ្រៀងឲ្យអីតោះតោះតោះជ្រៀងឲ្យណែយើងខំមកពីមកឲ្យកុំឲ្យទីទីអញ្ចឹងអស់កន្លែងតោះតោះជ្រៀងឲ្យណែជ្រៀងឲ្យណែតោះតោះតោះឥឡូវគ្រូយកប្រទេសទៅចោលហាជួយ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 តោះព្រៀមអត់តាណាជឿទេអត់ទេព្រៀមគាត់អាចទប់ទេមេបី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 អូឈ្នះខ្នាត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 អូបាខាងយើងមានព្រៀបតិចអីយ៉ាខាងទីមួយបាទបាទខាងខាងលោកយើងមានព្រៀបតិចវិញហើយបាទទប់អីទ្រូនជើងអីបាទបាទខាងខាងខាងខ្លួនថ្មីទីបានហើយយកទប់ទៅវិញទៅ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 ជាប់ជាប់ទៅទៅវិញមកហូវអីហើយមកវិញអើយខែខ្លាំងបាទទៅវិញទៅវិញខាងទីខាងទីទៀតអើយតែអាយខងអាយលេងទៅទៅវិញទៅវិញញ៉ាយទៅវិញអត់ទេដូចជាស្មារគ្នាអូទៅសុំសុំស្មារសុំស្មារសុំស្មារអូចាអអត់យកឯងលេងលាក់កន្សែងI'm sorry.
បាទនេះគឺជាលបាយតាអស់យាយតាអស់យាយឬក៏ពីមុនគេថាលបាយចាប់ពងរត់17អ្នកណាបាទ ជា B បាទ ចា៎ ញ៉ាំជូរកពុះ